មើលហើយញញឹមតាមនេះជាវីដេអូចងក្រោយរបស់អូន make up និងតបតាំងខ្លួននិងថតជុំគ្នាជាមួយគ្រូសាស្ត្រយ៉ាងមានក្តីសង្ឃក្រោយពេលដែលដឹងខ្លួនឯងថាມັນអាចបន្តទៀតបានມັນអាចលើសពី3ខែនោះបងប្អូនជាទីគ្រប់រອບអានជាមួយនឹងអ្នកនាងសៀងស្រីអូននៅក្នុងពេលថ្មីថ្មីនេះក្រោយពេលដែលនាងបានលាចាកលោកនេះទៅពិតជាបង្កឲ្យមានការសោកស្តាយនិងអាណិតអាសូរជាទីបំផុត អំពីសំណាក់មហាជនខ្មែរជាពិសេសអ្នកប្រើប្រាស់បណ្ដាញសង្គមចំពោះរឿងរ៉ាវដ៏គួរឲ្យអាសូរបំផុតនោះគឺករណីក្រោយពេលដែលនាងត្រូវបានលីចាក់លោកនេះទៅដោយសារតែប៉ែតឈ្មោះគ្មានវិជ្ជាជីវៈដែលគាត់បានសំអាតនឹងធ្វើការដោយមិនមានការប្រុងប្រយ័ត្នធ្វើការដោយខ្ជិះខ្ជាយធ្វើការដោយមិនមានជំនាញច្បាស់លាស់ធ្វើការដោយងងឹតងងុលនិងធ្វើការដោយមិនចេះពិតប្រក្រតី តាមបៃយកតិលុយនៅក្នុងពេលថ្មីថ្មីនេះបានធ្វើឲ្យនារីម្នាក់ដែលមានវ័យ22ឆ្នាំដែលជាកម្មការិនីរោងចក្រត្រូវបានរងគ្រោះយ៉ាងធ្ងន់ក្រៅពេលដែលប៉ែតបានធ្វើសកម្មភាពសំអាតដោយធ្វើឲ្យបាត់បង់នៅវិជីវៈខាងក្នុងនិងក៏ដូចជាបាត់បង់នៅអវយវៈជីវៈនៅខាងក្នុងរបស់ស្រីអូនមួយចំនួនជាពិសេសនៅក្នុងនោះការបាត់បង់នៃពូវៀនរបស់នាងឥឡូវនេះ ទោះអញ្ញងនឹងកំពុងតែទទួលរងគ្រោះយ៉ាងធំរហូតមកទុននឹងពេលបច្ចុប្បន្ននេះនាងគឺបានលាចាក់โลกទៅហើយប៉ុន្តែសម្រាប់អ្នកប្រើប្រាស់បណ្ដាញសង្គមជាច្រើននៅតែអាសូរចំពោះនាងជាពិសេសនៅពេលដែលបាក់មុខចុងក្រោយហើយនឹងត្រូវបានក្រុមគ្រួសារ make up ឲ្យនឹងមើលទៅពិតជានៅស្រស់បោះមែនតែនប៉ឺតជានៅមើលឃើញនឹងផ្នែកនឹងផ្នែកវាប៉ឺតជារឿងមួយគួរឲ្យអាសូរខ្លាំងណាស់ សម្រាប់មហាជនខ្មែរបន្តតែយ៉ាងណាក៏ដោយរហូតមកទុននឹងពេលនេះភាពកកដៅរបស់ស្រីអូនដែលក្រុមគ្រួសារខំធ្វើគឺបានបាត់អស់ទៅហើយចំណែករឿងដែលសំខាន់បំផុតនោះស្រីអូននាងបានត្រឹមតែមានការអាឡោះអាឡាយចំពោះស្វាមីនិងកូនស្រីរហូតមកទុននឹងពេលបច្ចុប្បន្នបើយើងនិយាយអំពីប៉ັດឆ្មោពេញក៏មិនទាន់ត្រូវបានអនុវត្តត oe តតាមផ្លូវច្បាប់ណាមួយនៅឡាយទេ ក្រៅតែពីអំពីការផ្អាក់ពីការងារມັນអត់ធ្វើពេទ្យរយៈពេល2ឆ្នាំនោះចំណែកអ្នកពពាន់ផ្សេងៗទៀតដំណងប្រជារួចខ្លួនតែដឹងពីព្រោះថាបើយងទៅតាមការបច្ចាក់របស់ក្រសួងសុខាភិបាលការពីអំឡុងខែធ្នូដែលបានចុះទៅធ្វើការបិទ clinic ឯកជនខាងលើបានត្រឹមតែបញ្ជាក់ថាគឺ clinic ឯកជនខាងលើបិទហើយចំណែកពេទ្យឆ្មបគឺផ្អាក់ការងារចំនួន2ឆ្នាំតែប៉ុណ្ណោះដោយចំណោះគុំអោយប្រិយមិត្តរបស់យើងរងចាំយូ សូមមេត្តាជួយ subscribe នឹង like ដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតសូមមេត្តាជួយ subscribe នឹង like បងប្អូនជាទីគ្រប់រອບអានប្រកាសជាបានជ្រាបតាបងប្អូនចង់ដឹងថា8ឈ្មោះមានទោសតរអវ័យខ្លះដែរទេបើយើងទៅតាមការបញ្ជាក់នៅពេលកន្លងទៅ8ឈ្មោះដែលសំអាតដោយគមានវិជីវៈរហូតដល់បាត់បង់អវ័យជីវៈរបស់ស្ត្រីខាងលើគឺឥឡូវនេះបានព្រមតែ ផ្អាកបញ្ឈប់ពីការងាររយៈពេលប្រមាណជា2ឆ្នាំទៅបំណងបងប្អូនប្រកាសជាបានដឹងពាក់ព័ន្ធជាមួយនឹងរឿងរ៉ាវដែលការសម្អាតនៅក្នុងពេលថ្មីថ្មីនេះគឺនៅពេលដែលធ្វើអាចជនក្នុងគ្រួបបានបងអវកិច្ចវៈនៅខាងក្នុងក៏បានបញ្ជូនជនក្នុងគ្រួបទៅមន្ទីរបេកកាឡាម៉ែនរហូតដល់បញ្ជូនទៅវៀតណាមចុងក្រោយបញ្ជូនទៅថៃនឹងនៅពេលនេះផងដែរនាងក៏ត្រូវបានផុតដង្ហើមនៅវិលៀមម៉ង4ទីភ្លឺបន្ទាប់ពីបញ្ជូននាងទៅដោះផ្ទះ បន្ទាប់ពីមន្ទីរពេទ្យបានជួយខិតខំប្រឹងប្រែងអស់ពីលទ្ធភាពទៅហើយនឹងយ៉ាងណាក៏ដោយចំពោះសុបស្ត្រីរងគ្រោះដែលបានក្រុមគ្រូពេទ្យកាលឡាម៉ែតបញ្ជូនទៅស្រុកកំណើតនៅក្នុងឯភូមិពងតាក់ខំស្រ័យចែងស្រុកជុំក្រីនិខេតកំពើគឺដើម្បីធ្វើបំរើបន់តាមប្រពៃនេះមុនពេលដែលនាងលីចាក់ लौट ទៅប្អូនស្រីរូបនេះក៏មានពីពេជ្រមួយចំនួនផ្ដាំផ្ញើទៅកាន់ស្វាមីនិងក្រុមគ្រួសារផងដែរមុនពេលដែលនាងលីចាក់ लौट ទៅ គឺស្ត្រីឈ្មោះសៀងសៃអូនអាយុ22ឆ្នាំកាលពីវេលាយប់ទៀបភ្លឺថ្ងៃទី16ខែមីនានៅពេលដែលបញ្ជូនទៅដល់ផ្ទះវិញបានមួយសន្ទុះនាងក៏លាចាកលោកនេះទៅបានคล้ายទៅជារឿងរំជើបរំជួលសម្រាប់អាជនទូតទាំងប្រទេសជាពិសេសនៅពេលដែលឃើញបែបនេះហើយវីដេអូដែលនាងនៅរៀនមានជីវិតជួបជុំគ្រូសាស្ត្រនិងមានក្តីសោកនិងមានពាក្យផ្ដាំផ្ញើចុងក្រោយមុនពេលដែលនាងផុតរលត់ទៅនោះ ការដែលស្រ្តីខាងលើនៅមានអាយុសង្ខានណឡាយលោកស៊ុនសុភ័ក្រនិងជាអ្នកនិពន្ធនីយោសាព័រមាន Fresnu លោកបានប្រាប់តាមវីដេអូសកម្មភាពរបស់ស្រីអូនរួមទាំងកូននឹងប្តីបានបង្ហាញស្នាមថើបលើកទឹកចិត្តនាងនិងមើលទៅបច្ចុប្បន្នការអណិតអាសូរខ្លាំងណាស់យ៉ាងណាក្តីការបង្ខំសារពភ្ជាប់មកជាមួយនឹងវីដេអូកាលពីថ្ងៃទី19ខែកុម្ភៈឆ្នាំ2023 លោកសូនសុភ័ក្រលោកបានរៀបរាប់ប្រាប់ថានៅពេលណាដែលអាណិតគាត់នៅពេលនោះគឺច្បាប់គូតាត្រូវអនុវត្តចំពោះជនដែលទ្វេប្រហាអំពីសំណាក់គ្រូប៉ែតដែលស្ទើចំណេះដឹងនិងស្ទើចំណាញបែបនេះរហូតមកទុននឹងពេលនេះស្ត្រីរងគ្រូគឺមិនទាន់អាចរហូតមកទុននឹងពេលនេះកំពុងតែរៀបចំបញ្ជូននាងយកទៅ យ៉ាងណាក៏ដោយរហូតមកទុននឹងពេលបច្ចុប្បន្នក៏យើងសង្ឃឹមថារឿងរ៉ាវទាំងនេះនឹងអាចជួយចំពោះสตรีโรงครัวបានប៉ុន្តែឥឡូវនេះគឺสตรีโรงครัวគឺបានលាចាកโลกនេះទៅហើយវាជារឿងមួយគួរឲ្យអសោបបំផុតផងដែរទោះបីជាយ៉ាងណាក៏យើងធ្លាប់បានបង្ហាញក្តីសង្ឃឹមម្ដងរួចទៅហើយសូមបញ្ជាក់ចំពោះរឿងเสียงស្រីអូននាងគឺធ្លាប់ទៅ មន្តីពេទ្យនឹងសម្្រាក់ clinic ដាមអង្ក្រងដើម្បីធ្វើការសម្អាតគាត់នៅក្នុងផ្ទៃដោយសារតែកូនខូចដែលមានអាយុ15 3សប្តាហ៍ដែលមានអសញ្ញឋាននៅក្នុងភូមិមលងរមៀតឃុំមលងរមៀតស្រុកកណ្ដាលស្ទឹងនៃខេត្តកណ្ដាលបានចូលទៅសម្្រាក់ clinic ដាមអង្ក្រងនៅក្នុងថ្ងៃទី10ខែវិច្ឆិកាឆ្នាំ2022ដោយរកឃើញនីតិឆ័យគឺកូនខូច តាមមានអាយុ18សប្តាហ៍នោះគឺត្រូវបានក្រុមគ្រូប៉ែតខាងលើធ្វើការដោយសម្អាតប៉ុន្តែសម្អាតអវ័យប័ណ្ណចុះកុសបច្ចេកទេសបណ្ដាលឲ្យបាត់បង់អវៈជីវៈរបស់ជនរងគ្រោះថែមទៀតផងដែរនៅពេលដែលលើស្រណោះថែមទៀតនោះនៅពេលដែលលើសម្ដីនាងបានផ្ដាំផ្ញើចងក្រោយទៅកាន់ស្វាមីទាំងរំជួលចិត្តសូមឲ្យស្វាមីមើលថែកូនឲ្យបានល្អខ្ញុំចង់នៅមើលថែកូនណាប៉ុន្តែធ្វើមិនបានវាស្នាអូនត្រឹមនេះ បានត្រឹមនឹងតែកំផ្លេកជួយរកយុទ្ធធរឲ្យអូនផងទូបីជាអូនលាចាក់លោកទៅហើយតាមសារនេះមហាជនជាច្រើនមានការលើកទឹកចិត្តនិងមានមតិមួយចំនួនលើកឡើងថាចាំមើផ្លូវច្បាប់នឹងមានការរៀបចំបែបណាចំពោះជនបង្កហេតុដែលធ្វើប្រ hại និងចំពោះយាយឈ្មោះនេះយ៉ាងធ្វើប្រ hại ដោយគ្មានវិជាជីវៈត្រឹមត្រូវនឹងយកអាយុជីវិតគេមកលេង នឹងធ្វើឲ្យមានការបတ်បងនៅពេលថ្មីថ្មីនេះដូចជានៅព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe នឹង Like